Bà sơ đấy ở đây cái chia video thông ấy thì nhóm nâng bằng hai vìរបៀប ភ្ជាប់ Smart Lock TL700w ជាមួយនឹង app ទូរស័ព្ទដៃត្បូងគឺយើងត្រូវ download app មួយដែលមានឈ្មោះថា Set Smart អញ្ចឹងយើងអាចចូល download នៅក្នុង Play Store ឬ App Store បានអញ្ចឹងយើងចូលទៅលើ app ហ្នឹងជំហានដំបូងគឺយើងត្រូវ register account មួយសិនទាមទារយើង register account បន្ទាប់ពីយើង register បានវានឹងចេញ interface មកបែបនេះបន្តមកទៀតយើងត្រូវ set up នៅក្នុង Smart Lock របស់យើងជំហានដំបូងយើងត្រូវចូលទៅក្នុង menu សិន Please authorize succeed add user press 1បន្តមកទៀត add administrator យើង press ត្រូវចុច 2 លេខ 4 delete user press ដើម្បី 3 ចូលទៅក្នុង system system management press 4 passageway press ហើយ 1 ចំណុចបន្ទាប់ enterprise យើងត្រូវ detection ចូល press ទៅ 2 លេខ time 6 setting press 3 ដើម្បី restore factory បើក setting press 4 volume setting smart confine press 1 access point confine press 2 នេះយើងចុចលេខ version 1 upgrade waiting for network configuration បន្តមកទៀតនៅលើ app របស់យើងចូលពាក្យ add ឥឡូវនេះយើងត្រូវបើក Bluetooth យើងត្រូវបើក Bluetooth របស់យើងអូខេបន្ទាប់មកយើងចូលកន្លែងពាក្យ Smart Lock ហើយយើងរើស Smart Lock យើងរើស model របស់យើងមក TL700w next បន្តយើង confirm មួយហើយ next បន្តទៀតអញ្ចឹងអានេះយើង connect ទៅកាន់ Wi-Fi នៅទីតាំងរបស់យើងហើយយើង next បន្តទៅអញ្ចឹងវានឹង scan ទៅរក Smart Lock នេះអូខេអញ្ចឹងយើង scan វាបានហើយ network configuration sexy smart confine តោះ press មកយើងចុច down access point confine press 2 version upgrade press 3 press start to exit គឺអញ្ចឹងមុខងារនៅលើ app គឺយើងអាច check មើលថ្មរបស់យើងកម្រិតថ្មរបស់យើងហើយវាមាន notification ដូចជា doorbell notification យើងអាច check មើល record unlock ចង់ដឹងថាមានគេខ្លះយើង unlock តាមរបៀបណាហើយយើងអាច share ទៅកាន់ member សមាជិករបស់យើងដែលប្រើ app ផ្សេង app ចង់ប្រើ app យើងអាច share បានមួយទៀតគឺ temporary password យើងអាច add random ជា password កំណត់ជានាទីអញ្ចឹងឲ្យគេប្រើអូខេអញ្ចឹងសម្រាប់ការបើកទ្វារតាមរយៈ app នេះគឺបើសិនជាអត់មានមនុស្សនៅទីតាំងហ្នឹងទេអត់មានមនុស្សចុចអីទេយើងអាចបើកពីនេះ direct ទៅការទេដោយសារអត់មានអ្នកចុចពីទីតាំងទ្វារមកអញ្ចឹងដើម្បីបើកយើងត្រូវនៅលើសោនេះយើងត្រូវចុចតែសញ្ញាទ្រង់ជ្រូកមួយទៅអញ្ចឹងវានឹង call មកលើ app របស់យើងអាចទាញកូនសោយមកគ្រីទៅគេនឹងចុចម្ដងទៀតអូខេអញ្ចឹងនេះយើងទាញគ្រីមកអញ្ចឹងយើងអាចបើកបាន door handle lock ចា៎ហ្នឹងគឺរបៀបយើង remote តាមរយៈទូរស័ព្ទដៃត្រូវការមានអ្នកចុចសញ្ញាទ្រង់ជ្រូកពីនេះទៅបានយើងអាច remote បើកឲ្យបានអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងទេបាទសូមអរគុណ